ប្រមុខដឹកនាំរាជរដ្ឋាភិបាលខ្មែរលោកហ៊ុនសែនបានព្រមានថានឹងដាក់ទោសជនណាដែលចូលរួមយុទ្ធនាការដើម្បីគាំទ្រដល់ការធ្វើមាតុភូមិនិវត្តន៍របស់មេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីដោយលោកចាត់ទុកថាការវិលត្រឡប់មកវិញរបស់លោកសំរងស៊ីគឺក្នុងបំណងផ្ដួលរំលំរដ្ឋាភិបាលអ្នកខ្លាំមើលសិទ្ធិមនុស្សយល់ថាការនេះបានធ្វើឲ្យស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាកាន់តែធ្លាក់ដុនដាបថែមទៀតកញ្ញាទុំមលីនី VOA ជួនសក្តីរាយការលំអិតពីរាជធានីភ្នំពេញហើយខ្ញុំសូមប្រែប្រាំអ្នកណាក៏ដោយដែលធ្វើយុទ្ធនាការនឹងត្រូវជាប់វត្តចោតតាមក្រមព្រហ្មទណ្ឌលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានជាសាធារណៈនៅថ្ងៃពុធនេះដោយទំនងជាលោកចង់សម្ដៅទៅលើសកម្មជននៃអតីតគណៈបក្សសង្គ្រោះជាតិដែលកំពុងតែស្ថិតក្នុងគោលដៅនៃការចាប់ខ្លួននិងចោទប្រកាន់យ៉ាងតិចមានសកម្មជនជាង7នាក់នៃអតីតគណៈបកប្រឆាំងដ៏ធំមួយនេះត្រូវបានចាប់ប្រកាន់ពីបទរួមគំនិតក្បត់ក្រោយពីពួកគេបានផ្ដល់បទសម្ភាសន៍តាមវិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុអាស៊ីសេរីឬធ្វើសេចក្តីអត្ថាធិប្បាយតាមបណ្ដាញសង្គម Facebook ឬបន្ទាប់ពីបានផ្ដល់ទីកន្លែងសម្រាប់ពិភាក្សាអំពីការរៀបចំទទួលការវិលត្រឡប់មកវិញរបស់លោកសំរងស៊ីលោកសំរងស៊ីបានប្រកាសថាលោកនឹងវិលត្រឡប់មកកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាក្រោយពីស្ថិតក្នុងការនិរទេសខ្លួនអស់រយៈពេល5ឆ្នាំរួចមកក្រុមអ្នកដឹកនាំនិងអ្នកគាំទ្រនយោបាយប្រឆាំងបានធ្វើការផ្សព្វផ្សាយតាមបណ្ដាញសង្គមដោយលើកម្រាមដៃ9ដើម្បីរំលឹកពីការវិលចូលប្រទេសកម្ពុជាវិញរបស់លោកសំរងស៊ីប៉ុន្តែរដ្ឋាភិបាលចាត់ទុកថាវាគឺជាយុទ្ធនាការម្រាមដៃ9ដើម្បីគៀងគរកម្លាំងប្រមូលផ្ដុំប្រឆាំងនឹងរដ្ឋាភិបាលលោកហ៊ុនសែនថ្លែងនៅក្នុងពិធីចែកសញ្ញាបត្រមួយក្នុងរាជធានីភ្នំពេញថាការវិលត្រឡប់មកវិញរបស់លោកសំរងស៊ីគឺក្នុងគោលដៅផ្ដួលរំលំរដ្ឋាភិបាលរបស់លោកនិងដើម្បីផ្ដួលរបបប្រជានិយមដែលលោកហៅថានេះគឺជាទោសក្បត់ជាតិលោកនាយករដ្ឋមន្ត្រីខ្មែរបានគម្រាមថាអ្នកដែលចូលរួមក្នុងយុទ្ធនាការខាងលើនឹងត្រូវផ្ដន្ទាទោសអ្នកណាចូលរួមក្នុងយុទ្ធនាការបំផ្លាញប្រទេសបំផ្លាញសន្តិភាពនៅថ្ងៃទី9វិច្ឆិកាអ្នកនោះនឹងត្រូវមានទោសកាលពីប៉ុន្មានសប្តាហ៍ថ្មីៗនេះលោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយចោលរួមជាមួយនឹងអ្នកដឹកនាំនយោបាយនៃគណៈបក្សនេះចំនួន8អ្នកផ្សេងទៀតក្នុងនោះមានភរិយារបស់លោកដែលត្រូវជាប់ប្រកាន់ដោយតុលាការកម្ពុជាពីបទឧបឃាតឬស្មើនឹងទោសធ្វើរដ្ឋប្រហារផ្ដួលរំលំរដ្ឋាភិបាលប្រសិនបើរកឃើញថាមានទោសជនជាប់សង្ស័យអាចនឹងត្រូវផ្ដន្ទាទោសរហូតដល់15ឆ្នាំទៅ30ឆ្នាំដោយឡែកសកម្មជននិងអ្នកដឹកនាំនយោបាយមូលដ្ឋានចំនួន9អ្នកផ្សេងទៀតក្នុងខេត្តប៉ៃលិនខេត្តឧត្តរមានជ័យខេត្តកំពង់ចាមខេត្តព្រះសីហនុនិងខេត្តរតនគិរីត្រូវបានចាប់ប្រកាន់ពីបទរួមគំនិតក្បត់ហើយប្រសិនបើរកឃើញថាមានទោសពួកគេនឹងអាចប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់5ឆ្នាំទៅ10ឆ្នាំលោកសង្សានករណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកបាននិយាយប្រាប់ VOA តាមទូរស័ព្ទនៅរុស្ស៊ីថ្ងៃពុធនេះថាការចាប់ខ្លួននិងចាប់ប្រកាន់លើអ្នកនយោបាយនិងសកម្មជនអតីតគណៈបក្សសង្គ្រោះជាតិផ្ដល់នូវរូបភាពដ៏អាក្រក់ដល់ប្រទេសកម្ពុជាយើងឃើញថាស្ថានភាពនេះធ្វើឲ្យប្រទេសជាតិយើងនឹងកាន់តែគេមើលឃើញមកថាកំពុងតែទទួលរងនឹងការរំលោភពានទៅលើសិទ្ធិរបស់ប្រជាពលរដ្ឋណាបាទលោកបណ្ឌិតឡៅម៉ុងហៃអ្នកវិភាគនយោបាយមួយរូបធ្លាប់បានប្រាប់ VOA ថាចំណាត់ការរបស់រដ្ឋាភិបាលបានបង្ហាញពីការវិលត្រឡប់ទៅរករបបដឹកនាំបែបកុម្មុយនីសឡើងវិញរបស់កម្ពុជាចាប់តាំងពីឆ្នាំ2019មកមានសកម្មជនអតីតគណៈបក្សសង្គ្រោះជាតិចំនួនជាង30នាក់ហើយដែលត្រូវបានចាប់ខ្លួននិងចាប់ប្រកាន់ដោយឡែកសកម្មជនអតីតគណៈបក្សប្រឆាំងនេះចំនួន160នាក់ត្រូវបានកោះហៅទៅសាកសួរនេះបើយោងតាមរបាយការណ៍របស់អង្គការក្រៅរដ្ឋាភិបាលរាយការណ៍ប្រជាធិបតេយ្យភ្នំពេញនាងខ្ញុំទុំម៉ាលី
VOA សកម្មជនរបស់អតីតគណៈបកសង្គ្រោះជាតិកំពុងប្រឈមនឹងការចាប់ខ្លួននិងការគំរាមកំហែងជាបន្តបន្ទាប់មនុស្សរាប់សិបនាក់ត្រូវបានចាប់ខ្លួននិងចាប់ប្រកាន់ទាក់ទងនឹងការគាំទ្រគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលរំលាយចោលកាលពីខែវិច្ឆិកាឆ្នាំ2017នឹងការគាំទ្រការវិលត្រឡប់ចូលប្រទេសកម្ពុជាវិញរបស់លោកសំរងស៊ីនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះអ្វីដែលពួកគេអាចធ្វើបានទៅពេលនេះគឺការសុំជំនួយពីអង្គការសង្គមស៊ីវិលដែលធ្វើការផ្នែកសិទ្ធិមនុស្សលោកសុននរិននៃ VOA រាយការណ៍ពីរាជធានីភ្នំពេញឋានៈដែលការចាប់ខ្លួននិងការចោទប្រកាន់លើសហសេវករបស់ពួកគេមានការកើនឡើងសកម្មជនអតីតគណៈបកសង្គ្រោះជាតិបានស្វែងរកជំនួយពីអង្គការការពារសិទ្ធិមនុស្សនាំមុខចំនួន2គឺសមាគមអាតហុកនិងអង្គការលីកាដូលោកសឹងសែនករុណាអ្នកនាំពាក្យសមាគមអាតហុកបានថ្លែងប្រាប់ VOA នៅថ្ងៃពុធនេះថាលោកបានទទួលពាក្យបណ្ដឹងជាលាយលក្ខណ៍អក្សរនិងផ្ទាល់មាត់ពីក្រុមគ្រួសាររបស់សកម្មជននយោបាយអំពីការចាប់ខ្លួនការគំរាមកំហែងការដែលសមត្ថកិច្ចហៅទៅសាកសួរនិងអំពើហិង្សាលើសកម្មជនរបស់អតីតគណៈបកសង្គ្រោះជាតិលោកបន្តថាស្ថានភាពអាចនឹងកាន់តែតានតឹងនៅពេលខាងមុខទៀតហើយយើងគិតថារឿងទាំងអស់នេះអាចនឹងវាបន្តកើតមានទៅមុខទៀតបើសិនជាមិនមានការរកនៅដំណោះស្រាយនយោបាយណាមួយដែលធ្វើឲ្យស្ថានភាពនយោបាយនឹងធូរស្បើយឡើងវិញទេបាទមន្ត្រីសិទ្ធិមនុស្សរូបនោះបន្តថាអ្នកមកស្វែងរកជំនួយបានប្រាប់សមាគមរបស់លោកថាពួកគេមិនបានធ្វើអ្វីខុសដោយការចោទប្រកាន់នោះទេហើយពួកគេយល់ថាការរំលាយគណៈបកសង្គ្រោះជាតិគឺជារឿងអយុត្តិធម៌ចាប់តាំងពីដើមឆ្នាំ2019មកយ៉ាងតិចមានសកម្មជនអតីតគណៈបកសង្គ្រោះជាតិចំនួនជាង30នាក់ត្រូវបានចាប់ខ្លួននិងចោទប្រកាន់ដោយឡែកអ្នកគាំទ្រនយោបាយបកប្រឆាំងចំនួនប្រមាណ160នាក់ត្រូវបានកោះហៅមកសាកសួរនេះបើយោងតាមរបាយការណ៍របស់ក្រុមអង្គការការពារសិទ្ធិមនុស្សលោកអំសំអាតនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលនិងការពារសិទ្ធិមនុស្សនៃអង្គការលីកាដូបានឲ្យដឹងថាក្រោយពីលោកសំរងស៊ីប្រកាសវិលចូលស្រុកកំណើនៃការបំផិតបំភ័យការគំរាមកំហែងនិងការចាប់ខ្លួនមានការកើនឡើងហើយបទចោទប្រកាន់ក៏កាន់តែធ្ងន់ធ្ងរមន្ត្រីសិទ្ធិមនុស្សដដែលបានបញ្ជាក់ថាអង្គការរបស់លោកក៏បានទទួលពាក្យបណ្ដឹងជាបន្តបន្ទាប់ផងដែរពីសកម្មជននយោបាយរបស់គណៈបកប្រឆាំងនិងក្រុមគ្រួសាររបស់ពួកគេក្នុងនោះមានការស្នើសុំមេធាវីការពិគ្រោះផ្នែកច្បាប់និងការស្វែងរកជំនួយឲ្យឃ្លាំមើលករណីរបស់ពួកគេផងដែរជាធម្មតាគ្រួសារដែលត្រូវបានចាប់ខ្លួននោះគឺគាត់និយាយថាការចាប់ខ្លួននឹងវាជារឿងខុសប៉ុន្តែមិនទេពីទីវិជ្រឿងអាចយុតិធម៌ក្នុងព្រោះសារគាត់ទៅបានប្រព្រឹត្តអីដោយការចាប់ប្រកាន់នៃជាងជាដើមណាអ្នកស្រីសុកថៃអាយុ37ឆ្នាំជាពលរដ្ឋម្នាក់រស់នៅក្នុងខេត្តកំពង់ធំបានស្វែងរកជំនួយពីសមាគមអាតហុកនិងអង្គការលីកាដូក្រោយប្តីរបស់អ្នកស្រីគឺលោកនូភឿនត្រូវបានចាប់ខ្លួនកាលពីដើមខែកញ្ញាជាមួយសកម្មជនដូចគ្នាចំនួន3នាក់ផ្សេងទៀតប្តីរបស់អ្នកស្រីគឺជាសកម្មជនម្នាក់របស់អតីតគណៈបកសង្គ្រោះជាតិនៅក្នុងឃុំបារាយស្រុកបារាយខេត្តកំពង់ធំហើយការចាប់ខ្លួនរូបលោកក្រោយពីលោកបានសម្ដែងមតិតាក់ទងនឹងរឿងនយោបាយតាមបណ្ដាញសង្គមនិងក្នុងចំណោមប្រជាពលរដ្ឋដូចគ្នាអ្នកស្រីសុកថៃបានចាត់ទុកថាប្តីអ្នកស្រីមិនមានកំហុសហើយអ្វីៗគ្រាន់តែជាការបញ្ចេញមតិតែប៉ុណ្ណោះមកដល់ចាប់បតា
ៃយកឡើងឡានទៅតែម្ដងវាសម្រាប់ខ្ញុំវិញវាអយុត្តិធម៌ឲ្យខ្លោចស្រាសម្រាប់ខ្ញុំណាស់ព្រោះអីគ្រួសារខ្ញុំវាមានទោសអីដល់ថ្នាក់ធ្ងន់ធ្ងរដល់ថ្នាក់យ៉ាងនេះគណៈបកសង្គ្រោះជាតិត្រូវបានរំលាយកាលពីខែវិច្ឆិកាឆ្នាំ2017បន្ទាប់ពីការរំលាយគណៈបកប្រឆាំងសកម្មភាពនឹងការបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ពីសំណាក់អតីតបកប្រឆាំងជាពិសេសសកម្មជនថ្នាក់ជាតិនិងក្រោមជាតិត្រូវបានតាមដានយ៉ាងយកចិត្តទុកដាក់ពីសំណាក់អាជ្ញាធរមានជំនាញករណីខ្លះសកម្មជនទាំងនោះត្រូវបានកោះហៅទៅសាកសួរនិងចាប់ដាក់ពន្ធនាគារផងដែរលោកសែនករណាអ្នកនាំពាក្យសមាគមអាតហុកបានឲ្យដឹងទៀតថាក្នុងពេលនេះប្រជាពលរដ្ឋមួយចំនួនក៏បានចាប់ផ្ដើមកិច្ចចេញពីភូមិផងដែរដោយសារបារម្ភខ្លាចចាប់ខ្លួនបើតាមដីកាតុលាការដែល VOA ទទួលបានយ៉ាងតិចមានសកម្មជននយោបាយចំនួន7នាក់របស់អតីតគណៈបក្សសង្គ្រោះជាតិត្រូវបានចោទប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាក់ទងនឹងការគាំទ្រការវិលមកវិញរបស់លោកសំរងស៊ីមន្ត្រីសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតបានអះអាងថាបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាកាន់តែធ្លាក់ចុះនិងគួរឲ្យព្រួយបារម្ភទៅព្រួយបារម្ភទៅដែលមិនស្របតាមការចង់បានរបស់សហគមន៍អន្តរជាតិនោះទេភាពតានតឹងផ្នែកនយោបាយនៅក្នុងប្រទេសកម្ពុជាកាន់តែខ្លាំងឡើងខ្លាំងឡើងក្រោយលោកសំរងស៊ីបានប្រកាសចូលប្រទេសវិញនៅថ្ងៃទី9ខែវិច្ឆិការដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាការគាំទ្រការត្រឡប់មកវិញរបស់លោកសំរងស៊ីជារឿងខុសច្បាប់ហើយត្រូវប្រឈមនឹងការចាប់ខ្លួនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA លេខាធិការអង្គការសហប្រជាជាតិលោកអានតូនីយ៉ូហ្គាតេរេសបានប្រាប់តំណាងប្រទេសចូលរួមក្នុងកិច្ចប្រជុំមួយនៅខាងក្រៅមហាសន្និបាតលើកទី74របស់អង្គការសហប្រជាជាតិថាគោលដៅអភិវឌ្ឍប្រកបដោយចីរភាពចំនួន17ចំណុចមិនអាចសម្រេចបាននៅត្រឹមឆ្នាំ2030ទេប្រសិនបើរដ្ឋាភិបាលនីមួយៗមិនបង្កើនខ្ទង់ចំណាយទៅលើចំណុចគោលដៅទាំង17នោះក្រុមតំណាងអង្គការសង្គមស៊ីវិលមួយចំនួនមកពីប្រទេសកម្ពុជាអះអាងថាឆន្ទៈនយោបាយច្បាស់លាស់របស់រដ្ឋាភិបាលក្នុងការសម្រេចគោលដៅទាំងនោះគឺជារឿងចាំបាច់លោកហូរ៉ាសម័យនីវីអេជួនសក្តីរាយការណ៍ពីបរិញ្ញញូវយ៉កដូចតទៅនៅក្នុងកិច្ចសន្ទនាកម្រិតខ្ពស់មួយពាក់ព័ន្ធនឹងបញ្ហាអរញ្ញវត្ថុលោកអង់តូនីញ៉ូគូតារេសអគ្គលេខាធិការអង្គការសហប្រជាជាតិបានព្រមានចំចំនៅចំពោះមុខតំណាងប្រទេសដែលចូលរួមមហាសន្និបាតលើកទី74ថាការសម្រេចគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកំពុងប្រឈមនឹងផលវិបាកដោយសារតែកង្វះធនធានខាងហិរញ្ញវត្ថុគោលដៅអភិវឌ្ឍប្រកបដោយចីរភាពមាន17ចំណុចរួមមានការលើកកម្ពស់ការអប់រំការលុបបំបាត់ភាពក្រីក្រនិងធ្វើឲ្យប្រសើរនៅសមភាព gender មានការរៀបចំជំនួបកម្ពុជាស្ដីពីគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនិងកិច្ចប្រជុំពីប្រធានបទនេះខាងក្រៅមហាសន្និបាតរបស់អង្គការសហប្រជាជាតិនៅបរិយាញូវយ៉កសហរដ្ឋអាមេរិកនៅឆ្នាំ2019នេះអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីញ៉ូគូទេរេសគូបញ្ជាក់ថាកង្វះការផ្គត់ផ្គង់ហិរញ្ញវត្ថុបានក្លាយជារណាំងមិនឲ្យប្រទេសនានាសម្រេចបានគោលដៅអភិវឌ្ឍប្រកបដោយចីរភាពដែលគ្រោងនឹងធ្វើឲ្យបាននៅឆ្នាំ2030លោកមានប្រសាសន៍បញ្ជាក់ក្នុងន័យដើមថា Without resources we will simply not deliver បើគ្មានធនធានយើងមិនអាចផ្ដល់អ្វីៗដល់ប្រជាជននឹងផែនដីបានទេយើងមិនបានស្ថិតនៅលើផ្លូវត្រឹមត្រូវមួយដើម្បីសម្រេចគោលដៅទាំងនេះទេ
លោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានបញ្ជាក់ទៀតថាការធ្លាក់ចុះកម្រិតជំនួយសម្រាប់ការអភិវឌ្ឍនិងការកើនឡើងបំណុលបានដាក់សម្ពាធការចំណាយលើគោលដៅទាំងនេះប្រទេសកម្ពុជាកំពុងចូលរួមក្នុងការសម្រេចឲ្យបានគោលដៅអភិវឌ្ឍប្រកបដោយចីរភាពដល់ទៅ18ចំណុចព្រោះរួមបញ្ចូលការដោះមីននិងចិត្តភ័ណ្ឌមិនទាន់ផ្ទុះលោកប្រាក់សុខុនអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសកម្ពុជាបានរំលឹកពីគោលដៅអភិវឌ្ឍប្រកបដោយចីរភាពទាំងនេះនៅក្នុងពេលថ្លែងក្នុងមហាសន្និបាតអង្គការសហប្រជាជាតិឆ្នាំនេះប្រមុខការទូតកម្ពុជារូបនេះក៏សម្គាល់ថាសម្ពាធបរិស្ថានថ្មីថ្មីបានបង្កឲ្យមានការប្រឈមចំពោះការអភិវឌ្ឍប្រកបដោយចីរភាពនិងការអនុវត្តរបៀបវារៈសម្រាប់គោលដៅអភិវឌ្ឍប្រកបដោយចីរភាពនៅឆ្នាំ2030នៅខាងក្រៅកិច្ចប្រជុំមហាសន្និបាតលើកទី74របស់អង្គការសហប្រជាជាតិនៅបូរីញូវយ៉កមានការពិភាក្សាយ៉ាងផុសផុលអំពីការចម្រើនទៅមុខនៃការសម្រេចបានគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនេះគេឃើញមានការតុបតែងសសរស្តម្ភចំនួន17មានលេខពណ៌ចម្រុះតំណាងចំណុចសំខាន់ៗទាំង17នៃគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនៅចំទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិក្រុមអង្គការសង្គមស៊ីវិលបានពិភាក្សាគ្នាទៅលើគោលដៅទាំងនេះក្នុងការជួបប្រជុំដាច់ដោយឡែកទៅតាមប្រធានបទនីមួយនីមួយលោកឡាចសាវីនាយកអង្គការ AD Action ប្រចាំតំបន់អាស៊ីអាគ្នេយ៍និងប្រទេសចិនដែលបានចូលរួមពិភាក្សាអំពីកិច្ចការអប់រំនៅក្រៅមហាសន្និបាតអង្គការសហប្រជាជាតិប្រាប់ VOA ក្នុងបទសម្ភាសន៍មួយកាលពីសប្តាហ៍មុនថារដ្ឋាភិបាលកម្ពុជាកំពុងចូលរួមដោយសន្សំក្នុងការសម្រេចឲ្យបានចំណុចទី4ដែលផ្ដោតជាចម្បងលើការអប់រំពលគឺការធ្វើយ៉ាងណាឲ្យកុមារទទួលបានឱកាសសិក្សាស្មើគ្នានិងពោពេញដោយគុណភាពក្រសួងអប់រំកំពុងតែធ្វើការងារនេះដើម្បីស្របតាមយុទ្ធសាស្ត្រចាត់ការរបស់រដ្ឋាភិបាលហើយនឹងវិត្រៀមធ្វើដើម្បីថាតើការ strategy goal របស់ SDG 4យ៉ាងម៉េចហើយរដ្ឋាភិបាលត្រៀមimplement goal នឹងយ៉ាងម៉េចដើម្បីក្នុងការអភិវឌ្ឍនេះអ្នកធ្វើការជំរុញកំណែទម្រង់វិស័យអប់រំនៅកម្ពុជារូបនេះគូសបញ្ជាក់ថាកម្ពុជាកំពុងឃើញភាពប្រសើរឡើងរបស់ខ្លួននៅក្នុងវិស័យសិក្សាធិការតែទោះជាយ៉ាងណាលោកឡាចសាវីនិយាយថាប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍មួយនេះនៅមានកិច្ចការងារជាច្រើនទៀតដូចជាការបង្កើនវិនិយោគទុនលើធនធានអប់រំនិងបង្កើនសមត្ថភាពគ្រូបង្រៀនដើម្បីបំពេញភាពខ្វះខាតក្នុងការផ្តល់សេវាអប់រំប្រកបដោយគុណភាពដល់ពលរដ្ឋគ្រប់រូបជាពិសេសគឺក្មេងនៅក្រៅសាលាក្នុងការថ្លែងនៅឯមហាសន្និបាតអង្គការសហប្រជាជាតិលោកប្រាក់សុខុនអបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសកម្ពុជាអះអាងថាក្មេងប្រុសនិងស្រីនៅប្រទេសកម្ពុជាដែលបានទទួលការអប់រំនៅកម្រិតបឋមសិក្សាមានប្រមាណ 100% ដោយឡែកអ្នកស្រីស៊ីនពុទ្ធារីប្រធានផ្នែកតំណាក់តំណងនៃគណៈកម្មាធិការសហប្រវត្តិការដើម្បីកម្ពុជាបានចូលរួមពិភាក្សាជាច្រើនរួមមានបញ្ហាសមភាព gender និងយុត្តិធម៌នៃចំណុចទី5និងទី16នៃគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនេះអ្នកស្រីប្រាប់ VOA នៅទីក្រុងញូវយ៉កកាលពីសប្តាហ៍មុនថាមានការវិវត្តទៅមុខជាវិជ្ជមានចំពោះការយល់ដឹងពាក់ព័ន្ធទៅនឹងសិទ្ធិស្មើគ្នារវាងបុរសនិងស្ត្រីដោយហេតុថាមានការផ្សព្វផ្សាយទូលំទូលាយជាងមុនអំពីកិច្ចការងារនេះបើសិនជាយើងធ្វើការប្រៀបធៀបយើងឃើញថាការយល់ដឹងពីការសិទ្ធិស្មើគ្នាឬក៏បញ្ជ្រាបចិនដល់មានភាពទូលំទូលាយជាងប្រហែលឆ្នាំកន្លងមកដែលយើងធ្វើកិច្ចការងារនេះ
មិនមានការបញ្ជាក់ច្បាស់ណាមួយថាប្រទេសកម្ពុជាដែលបានងើបពីសង្គ្រាមជាង20ឆ្នាំមកនេះនឹងមានលទ្ធភាពសម្រេចបានទាំងស្រុងនៅចំណុចទាំង17នៃគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនៅឆ្នាំ2030ទេប៉ុន្តែអ្នកស្រីអាមីដាសាលស៊ីអាអាលីសចាបាណាលេខាធិការនាយកប្រតិបត្តិនៃគណៈកម្មាធិការសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិប្រចាំតំបន់អាស៊ីនិងប៉ាស៊ីហ្វិកក៏សម្គាល់ក្នុងអត្ថបទបញ្ចេញមតិមួយថាទាំងកម្ពុជានិងប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកមានផ្លូវឈានទៅសម្រេចបានចំណុចគោលដៅទាំង17នេះប្រសិនបើមានការបង្កើនការវិនិយោគនិងកំណែទម្រង់នោះអ្នកស្រីអះអាងថាកម្ពុជាបានសម្រេចបានសមិទ្ធផលដ៏គួរឲ្យកត់សម្គាល់ពាក់ព័ន្ធទៅនឹងកំណើនសេដ្ឋកិច្ចប្រមាណជាង 7% ជាង2ទសវត្សរ៍មកនេះហើយភាពក្រីក្រត្រូវបានកាត់បន្ថយយ៉ាងច្រើនយ៉ាងណាក្តីអ្នកស្រីអាមីដាសាលស៊ីអាអាលីសចាបាណាបញ្ជាក់ថាប្រសិនបើកម្ពុជានិងប្រទេសក្នុងតំបន់អាស៊ីនិងប៉ាស៊ីហ្វិកចង់សម្រេចបានរបៀបវារៈនេះនៅឆ្នាំ2030នោះការបង្កើនសកម្មភាពវិនិយោគគឺជាសេចក្តីត្រូវការចាំបាច់អ្នកស្រីបានសរសេរក្នុងន័យដើមថាយើងប៉ាន់ស្មានថាតម្រូវការវិនិយោគបន្ថែមសម្រាប់តំបន់អាស៊ីប៉ាស៊ីហ្វិកទាំងមូលគឺប្រមាណ 1.5 លានលានដុល្លារឬ 1.5 ត្រីលានក្នុងមួយឆ្នាំសេចក្តីវិភាគរបស់ពួកយើងបង្ហាញថាតំបន់នេះមានលំហសារពើពន្ធដើម្បីឧបត្ថម្ភសកម្មភាពវិនិយោគនេះបានអ្នកស្រីបញ្ជាក់ទៀតថាកំណែទម្រង់ជាច្រើនដើម្បីប្រមូលពន្ធនិងការវិនិយោគក្នុងវិស័យឯកជនគឺមានភាពចាំបាច់នៅក្នុងប្រទេសជាច្រើនខណៈដែលជំនួយអភិវឌ្ឍន៍ពីក្រៅប្រទេសមានការថយចុះអ្នកស្រីបានសរសេរថានៅប្រទេសកម្ពុជាការវិនិយោគបន្ថែមចំនួន3ដុល្លារសហរដ្ឋអាមេរិកសម្រាប់មនុស្សម្នាក់ក្នុងមួយថ្ងៃជាតម្រូវការដើម្បីសម្រេច SDGs ឬគោលដៅអភិវឌ្ឍប្រកបដោយចីរភាពហើយកំណើន 5.4% នៃផលិតផលក្នុងស្រុកសរុបសម្រាប់មួយឆ្នាំអាចកាត់បន្ថយភាពក្រីក្រដោយការផ្ដល់ហិរញ្ញប្បទានសម្រាប់ការបង្វិលសាច់ប្រាក់និងការផ្ដល់ការគាំពារសង្គមទូទៅដោយឡែកលោកអង់តូនីញ៉ូ គូទេរេសអគ្គលេខាធិការអង្គការសហប្រជាជាតិបានលើកឡើងក្នុងកិច្ចសន្ទនាខាងរ៉ែវត្ថុកម្រិតខ្ពស់មួយនៅខាងក្រៅមហាសន្និបាតថានៅខែក្រោយនេះលោកនឹងកោះប្រជុំនាយកប្រតិបត្តិក្រុមហ៊ុនចំនួន39រូបពីគ្រប់តំបន់ដើម្បីដំណើរការសម្ព័ន្ធអ្នកវិនិយោគសកលដើម្បីការអភិវឌ្ឍប្រកបដោយចីរភាពដែលសម្ព័ន្ធនេះនឹងអាចប្រមូលធនធានរួមគ្នាបានជិត16លានលានដុល្លារឬ16ត្រីលានដុល្លារលោកនិយាយថាI will count on their support in translating. ខ្ញុំនឹងពឹងពាក់លើការគាំទ្ររបស់ពួកគេក្នុងការបង្វែរចំណុចអតិភិបទាំងឡាយពីការប្រាថ្នាចង់បានទៅជាសកម្មភាពហើយសម្រួលផ្នែកហិរញ្ញវត្ថុនេះឲ្យស្របទៅតាមយុទ្ធសាស្ត្រថ្នាក់ជាតិនៃគោលដៅអភិវឌ្ឍប្រកបដោយចីរភាពការសន្ទនាថ្ងៃនេះទៅលើចំណុចសំខាន់នៃការផ្ដល់ហិរញ្ញវត្ថុអាចជួយយើងឲ្យវិលមកគន្លងត្រឹមត្រូវសម្រាប់សកម្មភាពមួយទស្សវត្សទៅមុខទៀតជួយយើងនាំគ្នាបង្កើនមហិច្ឆតាខាងហិរញ្ញវត្ថុសម្រាប់ការអភិវឌ្ឍហិរញ្ញវត្ថុសម្រាប់ប្រកាសធាតុដែលនៅជំរុញទីផ្សាររីកចម្រើនលូតលាស់ជំនួយបានជោគជ័យនិងប្រជាជនរស់នៅក្នុងសេចក្តីថ្លៃថ្នូររាយការណ៍ពីបូរីញូវយ៉កខ្ញុំហុលរស្មី VOA